បាទជំរាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងនេះគឺជាថ្មដំបូងទៀតហើយពុកម៉ែបងប្អូនឥឡូវនេះបាទគ្រាន់តែលឺជាងចម្លាក់ប្រមាណនេះឆ្លាក់ថ្មដំបូងបានគឺបុកម៉ៅហើយបាទបាទនេះថាការគ្រប់គ្រងគឺម៉ៅហើយបាទហើយទឹកដៃគឺដូចជាជំរាបពុកម៉ែបងប្អូនអញ្ចឹងគឺពុកម៉ែបងប្អូនបាច់បារម្ភថាជាងឆ្លាក់អត់ស្អាតអីទេគឺបាទទឹកដៃគឺទានាជូនពុកម៉ែបងប្អូនបាទនេះគឺជាតួអង្គអីសៃបាទអីសៃបាទអាគីណេតបាទហើយកាន់ជ្រើច្រត់មានខ្លាឈុតឈុតដដែលនេះពុកម៉ែបងប្អូនប៉ុន្តែនេះគឺត្បូងនេះគឺត្បូងដូចមានមានពេជ្រអញ្ចឹងណាពុកម៉ែបងប្អូនមកនេះគឺរបស់បាទឧសលពីដូនតារបស់បងប្រុសបាទហើយនៅក្នុងអាកាសខ្ញុំបិណ្ឌនេះពុកម៉ែបងប្អូនដែលគាត់យកបន្តោងព្រះបាទយកមកស្រោបពីយើងហ្វ្រីឆ្លាក់ដដែលពុកម៉ែបងប្អូនណាបាទយើងហ្វ្រីឆ្លាក់ហ្នឹងគឺឆ្លាក់លើឈើឯងពុកម៉ែបងប្អូនណាបាទឈើបញ្ញាក្អែកនឹងរបស់ដូនតារបស់ពុកម៉ែបងប្អូនបាទយកស្រោបដាំពេជ្រជាអេនៅប្រាក់ផ្លាទីនណាពុកម៉ែបងប្អូនបាទផ្លាទីនដាំពេជ្រជាអេគឺយើងហ្វ្រីឆ្លាក់មួយអង្គបាទរស់រាន់ឡើងពុកម៉ែបងប្អូន25ខែក្រុងបាទអញ្ចឹងបងបងដែលគាត់នៅតាមបណ្ដាខេត្តបងបងតាមបានចូលទស្សនាហើយសង្ឃឹមថាជួយ like share បាទ like share នៅស្នាដៃកូនខ្មែរមួយនេះបាទអញ្ចឹងពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តក៏អាចផ្ញើមកបានដែរគឺផ្ញើបានតាម GNT បាទដាក់មកផ្ទះលេខ376ផ្ទះលេខ250កែងផ្លូវ105បាទអញ្ចឹងបងបងដែលគាត់មានប្រភេទជាថ្មត្បូងថ្មកាច់ថ្មនិលអីគឺផ្ញើមកបានទឹកដៃគឺដាក់ប្រណិតជូនពុកម៉ែបងប្អូនមកបានហើយអរគុណមែនតែនសម្រាប់ការជួយបាទជួយ like share នៅស្នាដៃកូនខ្មែរខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ